ដោះស្រាយនៅអធិកររឿងផ្សេងផ្សេងហ្នឹងព្រះពុទ្ធអង្គទ្រង់មាននៅសាលាធម្មសភារបស់ព្រះអង្គហ្នឹងឯព្រះឧបល័យបានលើកឡើងសតន្តតាំងអភិធម្មញ្ចៈវិនយ៉ាងចាបិកេវលੰនៅវាំងទាំងពុទ្ធវចនំអេសាធម្មសភាតវៈហ្នឹងឯងគឺជាសាលាធម្មសភារបស់ព្រះអង្គព្រះអត្ថកថាយល់ថាជាធម្មសភាសម្រាប់រំងាប់នៅអធិករហ្នឹងឯងដោយព្រះត្រៃបិដកប្រសូតព្រះអភិធម្មព្រះវិន័យយើងរាប់តាមលំដាប់ព្រះវិន័យប្រសូតព្រះអភិធម្មហ្នឹងមកនៅក្នុងពជាឋានហ្នឹងសតន្តតាំងអភិធម្មញ្ចៈវិនយ៉ាងចាបិកេវលੰហើយព្រះពុទ្ធវចនៈមានអង្គ9តតាំងគេយ៉ាងវិយាករណੰហោហែហ្នឹងនៅវាំងទាំងពុទ្ធវចនៈនោះណាអេសានេះក៏បានធម្មសភាតវៈតវៈហ្នឹងគឺព្រះពុទ្ធអង្គហ្នឹងហ្នឹងជាធម្មសភាអញ្ចឹងពុទ្ធបរិស័ទសិក្សាដោយក្នុងសំណួរលោកម្ចាស់ទី4ហ្នឹងគឺជាមតិទេមតិនិតយោបល់អីចឹងទៅក៏ជាបញ្ហាដែរព្រោះគំនិតខ្លះក៏នាំឲ្យចម្រើនក្នុងព្រះពុទ្ធសាសនាគំនិតខ្លះលំអៀងទៅតាមថ្នាក់ដឹកនាំហ្នឹងដែលគ្រប់គ្រងនៅអំពើរបស់ខ្លួនហើយថាលំអៀងមកក្នុងការប្រព្រឹត្តបរិបត្តិអញ្ចឹងទៅអញ្ចឹងក៏ចង់បរិសេធបរិយត្តិធម៌អីអីទាំងអស់ហ្នឹងហ្នឹងឯងទុកតែ20%អីអីហ្នឹងអញ្ចឹងចាំបាច់ថាប៉ុណ្ណេះប៉ុណ្ណោះអីឲ្យតែបាបទៅអីណាព្រោះសំខាន់ព្រះបរិយត្តិធម៌ហ្នឹងឯងដែលបន្តអាយុនៃព្រះពុទ្ធសាសនារហូតមកហ្នឹងយើងកាត់80%ចេញអញ្ចឹងហើយទុកតែ20ហើយយើងមកប្រព្រឹត្តបរិបត្តិ80ហ្នឹងនឹងបាន80ហ្នឹងពីណាមកនេះណាជាគំនិតអញ្ចឹងហ្នឹងឯងបើយើងមិនបដិសេធព្រះបរិយត្តិធម៌ទេគ្រប់គ្រងហ្នឹងឯងតែយើងគ្រាន់តែថាក្នុងសាសនានេះគឺមិនមែនមានតែបរិយត្តិធម៌ទេហ្នឹងឯងបរិយត្តិធម៌ហ្នឹងគឺយើងយកនិស្សរណៈបរិយត្តិហើយព្រះពុទ្ធអង្គសរសើរធម្មានុធម្មបរិបត្តិហ្នឹងឯងដោយអាស្រ័យបរិយត្តិធម៌ហ្នឹងដែលបន្តអាយុនៃព្រះពុទ្ធសាសនាថាអញ្ចឹងទៅថៃហ្នឹងឯងមានទៅបរិពោធអីដល់វិបស្សនាគឺអន្តធុរៈហ្នឹងមិនជាបរិពោធដល់វិបស្សនាទេហ្នឹងឯងហើយយើងចម្រើនសមថៈក៏ជាសមថៈជាបាតនៃវិបស្សនាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិ អីអីហ្នឹងចឹងមកសន្ធឹកហ្នឹងឯងហើយមេត្តាដែលនៅក្នុងបីដកលេខ38ទំព័រ73ហ្នឹងចាំទំព័រមកដែលយើងសិក្សាព្រះពុទ្ធរិកាត្រង់ដែលព្រះអង្គសម្ដែងក៏បីខ្សែនៅសតិប្បដ្ឋាន4ណាណាក្នុងការដែលត្រូវរក្សាខ្លួនឯងហ្នឹងហើយហើយក្នុងការដែលរក្សាអ្នកដទៃក៏បីខ្សែនៅសតិប្បដ្ឋាន4ហ្នឹងហើយក្នុងការដែលរក្សាខ្លួនឯងគឺមានប្រកម្មដ្ឋានអប់រំក្នុងពេលនិមន្តបិណ្ឌបាតក្តីទោះជាមិនមែនជាអានាបានសតិអានាបានសតិក៏តេតួងនឹងអេរិយាបថអង្គុយអីឲ្យស្រួលបួលចង់ស្មារតីមុនបិណ្ឌបាតអីអញ្ចឹងមានប្រកម្មដ្ឋានដូចពុទ្ធានុសតិក៏បានអនុសតិហ្នឹងរលឹកបានមរណសតិទៅក៏បាននឹករលឹកដល់ក្តីស្លាប់មេត្តាព្រហ្មវិហារករណាទៅក៏បានក៏អាហារេបរិកូលសញ្ញាអញ្ចឹងទៅនិមន្តទៅតាមផ្លូវជួបរបស់មិនស្អាតអីហ្នឹងក៏ពិចារណាក្នុងដំណើរស្វែងរកអាហារបិណ្ឌបាតជួបនៅតាមផ្លូវដែលមិនស្អាតជួបសាកសពមនុស្សឬក៏សពសំណក់កាយឆ្មាអីចឹងទៅហើយពេលដែលឆាន់ពេលអីហ្នឹងក៏អាហារេបរិកូលសញ្ញាទៅបានកម្មដ្ឋានប៉ុណ្ណាចារណាហើយទៅតែប្រធានគឺជាប្រកដីទៅ